ចាសសូមអនុញ្ញាតគោរពជំរាបសួរចំពោះពុកម៉ែបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាមិនមែនលំលំទេសាច់មុខ Hailey ត្រូវគេថារលោងដោយប្រើ Photoshop ខណៈមុខស្វាមីនាងសុទ្ធតែមុនចារឿងរ៉ាវរបស់តារា Hollywood ពីរដួងនាង Hailey និងលោក Justin Bieber ចាកាន់តែធ្វើឲ្យមនុស្សជាច្រើនចង់តាមដានឥតឈប់ឈរក្រោយពីពួកគេតាក់ទងគ្នារហូតឈានដល់ការចុះអេតាស៊ីវិលចាក្នុងនោះដែរសូម្បីតែការដើរលេងឬពួកគេធ្វើអ្វីសុទ្ធតែមានគេចាប់អារម្មណ៍ជានិច្ចចាកាលពីពេលថ្មីៗនេះដែរសារព័ត៌មានបរទេសមួយបានបង្ហាញមុខរបស់តារាស្រីរូបនេះដែលដើរចេញទៅក្រៅជាមួយនឹងស្ទាយតាញ់ខ្លួនយ៉ាងស្រស់ស្អាតទាក់ភ្នែកចាជាពិសេសសូម្បីតែផ្ទៃមុខរបស់នាងក៏មានសភាពរលោងដូចសាច់កូនក្មេងគ្មានស្នាមមុននិងស្នាមជ្រីវជ្រួញបន្តិចសោះចាដោយសារតែបែបនេះហើយបានធ្វើឲ្យแฟนៗសរសើរនាងមិនដាច់ពីមាត់ជាមួយនឹងសាច់មុខដ៏រលោងស្អាតខណៈមុខស្វាមីនាង Justin សុទ្ធតែមុនពេញមុខចានៅពេលដែលបង្ហោះរូបថតថើបគ្នាកាលមុនចាសំទោសកាលពីកន្លងទៅចាក្នុងនោះពួកគេក៏បាននិយាយថាលោកគួរតែស្នើសុំរបស់ប្រើប្រាស់ថែសម្រាប់ពីប្រពន្ធលោកព្រោះថាមុខ Hailey ពិតជាស្អាតណាស់ចានេះបងប្អូនរូបភាពរបស់គាត ចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរ